បាទលោកអ្នកជនជាទីមេត្រីបាទសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទូរទស្សន៍ Fresh News បាទសូមជូនព័ត៌មានកីឡាជាតិមួយគឺទាក់ទងទៅនឹងកីឡាម៉ូតូទឹកកម្ពុជាគឺនៅពេលនេះគឺបានឈានចូលដល់តំបន់ដណ្ដើមមេដាយហើយនៅក្នុងព្រឹត្តិការណ៍ Asian Games បន្ទាប់ពីពួកគេធ្វើបានយ៉ាងល្អនៅក្នុងការប្រកួតវគ្គជម្រុះក្នុងជុំទី2នៃព្រឹកមិញនេះក្រុមអត្តពលិកប្រភេទកីឡាម៉ូតូទឹកដែលមានកីឡាករសលីអូមឺតនិងកីឡាករមឿនមូស្តាន់បានឈានចូលតំបន់ដណ្ដើមមេដាយក្រោយធ្វើបានយ៉ាងល្អដោយបានជាប់ចំណាត់ថ្នាក់លេខ1នៅក្នុងវគ្គជម្រុះជុំទី2នៃព្រឹត្តិការណ៍ Asian Games 2018នៅប្រទេសឥណ្ឌូនេស៊ីក្នុងការប្រកួតក្នុងជុំទី2នៅព្រឹកថ្ងៃសុក្រទី24ខែសីហានេះកីឡាករសលីអូមឺតក៏បានបញ្ចប់ទៅដោយចំណាត់ថ្នាក់លេខ2ខណៈដែលកីឡាករមឿនមូស្តាន់គឺឈរនៅលេខ1នាំមុខគូប្រជែងកីឡាករថៃដាច់ដែលបញ្ចប់ទៅដោយចំណាត់ថ្នាក់លេខ3តែម្ដងនោះបាទក៏សូមបញ្ជាក់ជូនផងដែរថានេះគឺជាថ្ងៃទី2សម្រាប់កីឡាម៉ូតូទឹកនៅក្នុងព្រឹត្តិការណ៍ Asian Games ខណៈដែលថ្ងៃទី1កាលពីម្សិលមិញគឺក្រុមអត្តពលិកកម្ពុជាក៏ធ្វើបានល្អផងដែរដោយបញ្ចប់នៅក្នុងលទ្ធផលចំណាត់ថ្នាក់លេខ2ក្នុងចំណោម12ប្រទេសដែលមានប្រភេទកីឡាម៉ូតូទឹកនេះដែលកម្មវិធីព័ត៌មានកីឡាមួយនេះគឺឧបត្ថម្ភដោយ Sepphoom Technology